សួស្តីបងប្អូនអំពុំមេញអតិថិជនរបស់ហាងតូក្លេសិនអស់គ្នាបាទអញ្ចឹងសម្រាប់រថយន្ត Lexus អត់ឡៃ600បាទ Turbo Sport ឆ្នាំ2024ថ្មីរឿងបកកេះតែម្ដងបាទអតិថិជនគាត់អញ្ជើញមកដាក់កាមេរ៉ាជើងការពីបាទរថយន្តឥឡូវយើងដាក់កាមេរ៉ាចូលរួចរាល់ 100% ហើយបងប្អូនវិញតោះមកមើលជាមួយនឹងខ្ញុំទាំងអស់គ្នាអញ្ចឹងសម្រាប់ Model Turbo Sport គឺមានស្បែកពុកអញ្ចាំងបាទគឺពណ៌មកខុបបាទហើយសម្រាប់កាមេរ៉ាជើងអតិថិជនគាត់ដាក់ពណ៌មកខុបហ្នឹងគឺដូចទៅជាមួយនឹងស្បែកពុកហ្នឹងបាទគឺស្ទើរតែ 100% តែម្ដងបាទបើសិនជាបងប្អូនអំពុនេះមើលនៅក្រៅគឺដូចគ្នា 100% តែម្ដងបាទប៉ុន្តែនៅមើលនៅក្នុងកាមេរ៉ាពេលដែលថតហ្នឹងខ្ញុំអត់ដឹងថាបងប្អូនមើលចេញមិនទេប៉ុន្តែខ្ញុំហ៊ានធានាថាគឺមើលនៅក្រៅដូច 100% តែម្ដងហើយវាស្រស់ស្អាត premium ខ្លាំងមែនតែនបាទអញ្ចឹងថតប្រកលក្លៀតឲ្យបងប្អូនអំពុមិញបានមើលហើយយើងតេស្តជាមួយនឹងហ្គែបាទអញ្ចឹងក្រោយពេលដែលយើងដាក់ចូលរួចគឺយើងតែងតែធ្វើតេស្តជាមួយនឹងហ្គែបាទហ្គែអត់ឲ្យកលឬមួយក៏កូនជាមួយនឹងកាមេរ៉ាជើងជាដាច់ខាតបើសិនជាហ្គែកលកូនជាមួយនឹងកាមេរ៉ាជើងគឺអត់លោកអតិជនយកទៅប្រើប្រាស់ដាច់ខាតនេះគឺជាកលការរបស់ហាងអូតូក្លេសិនបាទដោយសារតែវាពាក់ព័ន្ធជាមួយនឹងសុខភាពក្នុងការបើកបរផ្លូវចិត្តផ្លូវឆ្ងាយរបស់អតិជនបាទនេះគឺជាភាពកក់ក្ដៅដែលយើងផ្ដល់ទៅកាន់អតិជននៅពេលដែលគាត់បានចំណាយពេលវេលាក៏ដូចជាចំណាយលុយកាក់បានមកទិញផលិតផលកាមេរ៉ាជើងនៅហាងអូតូក្លេសិនបាទតោះឥឡូវយើងធ្វើតែខិតកៃតាមកចឹងសម្រាប់ការប្រើប្រាស់ខិតក្អីទៅមុខទៅក្រោយក៏អត់មានរំខានបុកកម្រាជើងបាត់រួញកញ្ញកញ្ញងញ៉ែញ៉ាយបាត់បងសុភ័ណភាពនៅក្នុងឡានរបស់យើងដែរបាទតោះខិតមុខអស់ហើយបាទចឹងបងប្អូនអំពមីអាចមើលបានបាទគឺស្តង់ដាមែនតែនសម្រាប់កម្រាជើងរបស់ហាងអូតូកលិចសិនបាទថតជាមួយនឹងកម្រាជើងផ្នែកខាងក្អីខាងក្រោយឲ្យបងប្អូនអំពមីបានមើលឲ្យច្បាស់ច្បាស់បាទនិយាយរួមទៅឡានដែល premium គឺត្រូវការផលិតផលដែល premium ដាក់ចូលទៅក្នុងរថយន្តទើបវាស័ក្តិសមជាមួយនឹងរថយន្តរបស់បងប្អូនអពុយអ្នកនេះបាទដែលខំចំណាយបាត់លុយរាប់សិបម៉ឺនបាទទៅទិញរថយន្តយកមកប្រើប្រាស់បាទឥឡូវយើងធ្វើតេស្តខិតក្អីមកក្រោយហើយបើសិនជារថយន្តសេរីឆ្នាំចាស់ចាស់បាទគឺដាក់កាមេរ៉ាជើងរបស់ហាងអូតូក្លេសិនបាទគឺធ្វើឲ្យរថយន្តរបស់គាត់កាន់តែថ្មីកាន់តែទំនើបទាន់សម័យលើដើមបាទតោះឥឡូវតើមើលជាមួយនឹងផ្នែកគូខាងក្រោយវិញថតមកជុំបាទផ្នែកគូខាងក្រោយឲ្យបងប្អូនអពុយអ្នកមើលទៅបាទអញ្ចឹងសម្រាប់កម្រាលជើងរបស់ហាងអូតូក្លេសិនគឺមានលក្ខណៈស្តង់ដាលេខ1អញ្ចឹងតែម្ដងបាទហើយនៅពេលដែលយើងធ្វើការលើកក្អីចុះឡើងក៏អត់រំខានដែលធ្វើឲ្យយើងនឹងបាទអញ្ជើញទៅត្រឹមកម្រាលជើងឲ្យវាត្រង់ឬមកក៏ឲ្យវាស្មើឡើងវិញដែរបាទបងប្អូនអរគុណមិនបាច់បារម្ភទេបាទគឺកម្រាលជើងនេះគឺវាចេះអូតូត្រឹមខ្លួនវាតែម្ដងបាទបាទមានតែហាងអូតូក្លេសិនអាចធ្វើបានបាទដោយសារតែយើងមានបទពិសោធន៍បាទលក់ផលិតផលកម្រាលជើងនេះយូរឆ្នាំមកហើយបាទហើយយើងមានបច្ចេកទេសបាទដែលធ្វើឲ្យអតិថិជនបាទគាត់ចំណាយលុយទិញកម្រាលជើងហាងអូតូក្លេសិនបាទគឺនៅពេលដែលគាត់ទិញបានផលិតផលដែលមានគុណភាពល្អហើយងាយស្រួលនៅក្នុងការប្រើប្រាស់ទៀតបាទហើយវាធ្វើឲ្យរថយន្តរបស់គាត់ហ្នឹងកាន់តែស្រស់ស្អាតបាទហើយការពារបាទរថយន្តរបស់គាត់បានល្អខ្លាំងមែនទែនសម្រាប់កម្រាលជើងរបស់ហាងអូតូក្លេសិនបាទអញ្ចឹងខ្ញុំចុច2-3ដងឲ្យបងប្អូនអង្គុយនេះបានមើលតែម្ដងបាទហើយសម្រាប់រថយន្ត Lexus LX 600បាទដែលមានស្អីអូតូបាទ full set បាទចាំមើលខ្ញុំចុចឲ្យមើលបាទឥឡូវខ្ញុំចុចឡើងលើម្ដងទៀតបាទតិចទៀតខ្ញុំចុចក្អី full set ឲ្យបងប្អូនមួយមើលទៀតបាទបើសិនជាកាមេរ៉ាជើងដែលមាន standard ពិបាកក្នុងការប្រើប្រាស់រំខានបងប្អូនអ្នកនេះអត់អាចចុចក្អី full set ហ្នឹងឲ្យស្រួលចិត្តទេបាទគឺយើងប្រើទាំងសុខចិត្តតែម្ដងបាទថតមកជុំមកកន្លែងបាក់ក្អីហ្នឹងសិនទៅចាំតិចទៀតយើងថតជាមួយនឹងតលាក់ចុះវិញហើយយើងថតកន្លែងខាត់ក្អី full set បាទអូខេឥឡូវកាមេរ៉ាមែនថតតលាក់ចុះម្ដងទៀតបាទខ្ញុំចុច2 ម្ដងដើម្បីឲ្យបងប្អូនពុំមេឃបានមើលបាទនៅពេលដែលយើងខាត់ក្អីចុះឡើងយើងអត់រវីរវល់ជាមួយនឹងកាមេរ៉ាជើងទេបាទគឺវាអូតូត្រឹមខ្លួនវាណាហើយនេះបងប្អូននេះថតឡើងនេះសម្រាប់រថយន្ត Lexus LX 600គឺគេមានប៊ូតុងហ្នឹងចុចមួយគឺក្អីខាងនោះគឺក្អីខាងមុខបាទមានន័យថាក្អីខាងតកង់ហ្នឹងគឺខាងតកង់ហើយ passenger វាទៅមុខអស់ហើយអាក្អីខាងជួរទី2នេះគឺវាបត់ចុះបាទហើយនៅពេលដែលយើងចុចទៅគឺវាអូតូខ្លួនវាតែម្ដងមកថតពីចម្ងាយឲ្យត្រង់មកអញ្ចឹងជាមួយខ្ញុំចុចឲ្យជាប់ណាបាទហើយបើសិនជាកាមេរ៉ាជើងហ្នឹងគឺវាបុកគឺវារំខានក្នុងការប្រើប្រាស់បាទឥឡូវខ្ញុំចុចឲ្យជាប់បាទនេះនោះដាក់ទៅថតក្អីឲ្យមើលឲ្យបងប្អូនពុំមីងបានមើលបាទអញ្ចឹងខ្ញុំចុចតែប៊ូតុងហ្នឹងមួយទេនេះឃើញទេបងប្អូនរូបមេឃបាទគឺវាតម្លាក់ខ្លួនវាម្ដងទៀតម្ដងទៀតតែថតខាងក្រោយវិញបើណាលើកឡើងវិញហើយខិតក្អីនេះមកក្រោយវិញដោយសារតែនៅពេលដែលយើងចុចទៅគឺក្អីហ្នឹងវាខិតតែមុខវាខិតទៅដើម្បីឲ្យវាមានគម្លាតស័កសមមួយដែលក្អីខាងក្រោយបត់បានបាទអញ្ចឹងកាមេរ៉ាមែនចូលថតនឹងនេះថតឲ្យច្បាស់ហ្នឹងហើយថតឲ្យត្រង់បាទថតអញ្ចឹងណាដាក់កាមេរ៉ាត្រង់បាទ
ចាំមើលម្ដងទៀតហើយមិនបាច់ទៅណាកាមេរ៉ាណាហ្នឹងឯងអញ្ចឹងទៅពេលដែលខ្ញុំចុចទៅគឺក្អីខាង passenger ខាងតកង់គឺវារំកិលទៅមុខល្មមមកកំលៀតដើម្បីឲ្យក្អីខាងជួរទី2ហ្នឹងវាបត់ឡើងចែកឃើញទេបងប្អូនអូមីឃើញទេបាទអញ្ចឹងបើសិនជាកំរាជើងវាបុកញ៉េញ៉ៃគឺរំខានក្នុងការប្រើប្រាស់របស់បងប្អូនអូមីមែនតែនបាទហើយឥឡូវថតជាមួយនឹងក្អីជួរទី3ទៀតបាទផ្លិចមិញផ្លិចនេះមានក្អីជួរទី3ទៀតសម្រាប់LX5 600បាទគេជាប្រភេទរថយន្ត7ក្អីបាទណាតើលើកអីខាងនោះបងណាហើយកាមេរ៉ាមែនថតអីជួរទី3បាទតោះចឹងកាមេរ៉ាមែនទៅខាងស្ដាំទៀតស្រស់ស្អាតខ្លាំងមែនតើអញ្ចឹងឥឡូវខ្ញុំខិតក្អីនេះទៅមុខដើម្បីកាមេរ៉ាមែនគាត់ថតក្អីខាងក្រោយឲ្យច្បាស់ច្បាស់ជូនបងប្អូនអំពុំមេឃបានមើលឲ្យច្បាស់ច្បាស់តែម្ដងបាទវាពិតជាស្រស់ស្អាតខ្លាំងមែនតើទូសាប់ផ្ដាច់ខ្លះទៀតហ៎បាទបងប្អូនអង្គមីងបាទដោយសារតែមេឃក្តៅបាទហើយទូរស័ព្ទអានេះសេរី iPhone ចុងក្រោយគេបាទនៅតែធន់អត់ធន់ហ្មងបាទឲ្យតែក្តៅមួយម៉ោងមកគឺផ្ដាច់ផ្លាស់តែម្ដងបាទតោះឥឡូវឆិតអីទៅក្រោយវិញអញ្ចឹងបងប្អូនអង្គមីងដោយសារតែនេះពេលថ្ងៃដែរទេអញ្ចឹងយើងនៅអាចមើលបានច្បាស់បាទអាចអាស្រ័យផងដោយសារទូរស័ព្ទវាក្តៅពេកគឺវាផ្ដាច់ផ្លាស់បាទបាទអញ្ចឹងឆិតទៅក្រោយអស់ហើយបាទអត់មានទើបកាមេរ៉ាជើងទេបាទមិនថាទៅខាងតកង់ឬក៏ផាក់ passenger ទេហើយនេះគឺជាកាមេរ៉ាជើងសតបទី1បាទសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងគឺយកដោះចេញទៅយើងទុកជាប់ជាមួយនឹងបាតឡានយើងរហូតតែម្ដងអ្វីដែលយើងដោះមកសម្អាតគឺជាន់ទី2ដែលមាន logo LX600 បាទដូចជាមួយនឹងស្បែកពុកពណ៌អញ្ចាំងទ្វារបាទដូចជាមួយនឹងស្បែកពូដូចជាមួយនឹងតាបឡូបាទគឺដូចគ្នាបេះបិទតែម្ដងបាទតោះថតគ្រប់ប្លុកកលៀតឲ្យបងប្អូនអំពុំមីងបានមើលជាមួយនឹងក្អីខាង passenger ទៀតបាទស្រស់ស្អាតខ្លាំងមែនតើបងប្អូនអំពុំមីងអស់គ្នាបាទជាពិសេសកន្លែងប៉ុងកលគីផៃថតឲ្យច្បាស់ច្បាស់បាទកាមេរ៉ាមែនមើលហៀដាក់ទូរស័ព្ទមួយទៀតបាញ់ផ្លាស់ឲ្យបាទភ្លេចនឹកឃើញមានទូរស័ព្ទមួយទៀតបាទនេះថតឲ្យច្បាស់ច្បាស់ហ្មងបាទឃើញប៉ុងកលគីផៃហ៎បាទគឺលយបាទកន្លែងប៉ុងកលគីផៃហ្នឹងគឺលយមែនតែនបាទគឺអត់ស្អាតល្អខ្លាំងមែនតែនបាទនិយាយរួមទៅយើងធ្វើឲ្យ perfect ជូនអតិថិជនតែម្ដងបាទយើងអត់ចេះតែធ្វើឲ្យរួចពីដៃយកតែលយបងប្អូនអំពុំមីងទេបាទតោះឥឡូវយើងធ្វើតែខាត់អីទៅមុខទៀតបាទអញ្ចឹងមិនថាតែបងប្អូនអ៊ំពូមីងប្រើបាទខិតខាងតកង់មកខាង passenger ទេគឺវាអត់រំខានបុកញ៉េញ៉ៃរួនចញ៉ញញ៉ងទេបាទនេះគឺជាស្តង់ដាផលិតផលកាមេរ៉ាជើងបាទរបស់ហាង Auto Collision បាទអញ្ចឹងដូចបានឃើញអញ្ចឹងបាទគឺយើងតែងតែធ្វើតេសឲ្យមើលបន្តបន្តតែម្ដងបាទហើយសម្រាប់រថយន្ត Rolls-Royce បាទ Phantom មកគ្រឿងនេះតិចយើងយកកាមេរ៉ាជើងចាស់បាទទៀតជន់ចេញហើយយើងដាក់ជាមួយនឹងកាមេរ៉ាជើងរបស់ហាង Auto Collision វិញម្ដងបាទអញ្ចឹងឥឡូវរថយន្ត Lexus LX 600នេះគឺរួចរាល់ 100% ហើយបាទបងប្អូនអ៊ំមីងបាទសិនជាទៅប្រទេសរថយន្តថ្មីថ្មីចេញពីក្រុមហ៊ុននៅមកក្រុមក្រាស់បាទអញ្ជើញមកដាក់កាមេរ៉ាជើងការពាររថយន្តនៅហាង Auto Collision មកបាទគឺដាក់តែម្ដងគឺធានាប្រើរហូតតែម្ដងបាទអរគុណច្រើនបាយបាយ